គំសតខ្លួនពេកពូម៉ៅបានត្រឹមតែបង្ហោសាកដកក្ដួលរមជួលចិត្តខ្ញុំពិតជាល្ងងណាស់មានប្រពន្ធល្អថែមិនបានបងប្អូនជាទីគ្រប់រອບអានពូម៉ៅនៅពេលថ្មីថ្មីនេះបានបង្ហោសាជាបន្តបន្តនូវសមធ្វើការសំទោសទាំងការបង្ហោសាទាំងការសំទោសជាសាធារណៈជាមួយនឹងកាលឡាយជាបាត់ដើមពូម៉ៅដែលជាអតីតស្វាមីរបស់លោកស្រីត្រីនារណាយងមើងងៀកមកមើលករណីវិវាទ រឿងរ៉ាវត្រកូលអភិជនគឺដោយសារតែបញ្ហាការរូននៅមិនចេះសម្រងគ្នានៅមួយរយៈចុងក្រោយនេះធ្វើឲ្យលោកស្រីត្រីដាណាពិតជាមានការខឹងសម្បាយ៉ាងខ្លាំងដែលក្រុមគ្រួសាររបស់ពូម៉ៅបានប្រួតគ្នាធ្វើបាបគាត់ទាំងផ្លូវកាយនិងផ្លូវចិត្តនិងនឹងមិនត្រឹមតែប៉ុណ្ណោះដែលធ្វើបាបគាត់រហូតដល់ផ្លូវនៃការចោទចារថែមទៀតផងដែលលោកស្រីត្រីដាណាបងហាញលើការមិនពេញចិត្តយ៉ាងខ្លាំង រដ្ឋធ្វើឲ្យពូម៉ៅនឹងត្រមមិនបានក៏ចេញមកធ្វើការសុំទោសជាសាធារណៈចំពោះប្រពន្ធកូនសូមរំលឹកបន្តិចផងដែរថាប្រិយមិត្តប្រកាសជាបានជ្រាបច្បាស់ជ្រានមួយរយៈកន្លងពេលថ្មីថ្មីនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook មានការផ្ទុះក៏ក្រើកសារជាថ្មីបន្ទាប់ពីរឿងអ្នកស្រីត្រីដាណានិងពូម៉ៅគឺត្រូវបានអតីតប្តីប្រពន្ធគ្នាពីរនាក់នេះ បានហើយហៅគ្នាទៅវិញទៅមកយកត្រូវរៀងរៀងខ្លួនហើយបង្ហាញផុសតាងរៀងរៀងខ្លួននឹងស្នើឲ្យទៅលាការរោគจิตវិទ្យាជូនពួកគេរៀងរៀងខ្លួនផងដែរនៅក្នុងសកម្មភាពនេះយ៉ាងណាមិញនៅវេលាស្ងប់ស្ងាត់មិនទាន់បានប៉ុន្មានទេព្រោះតែចង់ឆ្នះរៀងរៀងខ្លួនដោយពួកម៉ៅសុំទ្របខ្លះពីចែដាណានឹងដែលជាកំឡុងញេមឈាមរបស់គាត់ខិតខំប្រឹងប្រែងប្រហែល7ឆ្នាំហើយ ដែលមានតែអ្នកស្រីត្រីដាណាមិនព្រមរួមទាំងចង់ចាញ់ចង់ឈ្នះនឹងមានការផុសវីដេអូនឹងគំរាមបាញ់របស់ពูម៉ៅទៅលើអ្នកស្រីថែមទៀតផងហើយធ្វើឲ្យមហាជននឹកស្មានមិនដល់តរតែសោះដោយឡែកបន្តពីមានសារក្រុមអង្គពីអ្នកស្រីត្រីដាណាបង្ហាញផុសតាមជាបន្តបន្ត តាំងពីលើកទី1លើកទី2លើកទី3និងលើកទី4៥3ដូចជាมันស្ងប់ស្ងាត់នោះទេស្រាប់តែមួយរយៈចុងក្រោយនោះនៅក្នុងថ្ងៃទី12ខែមករាឆ្នាំ2022ក្រ ாய் ដឹងគំហោះគ្រប់យ៉ាងគឺមកពីរូបបងពូមៅបានចេញមុខបកស្រាយ sum ទោជាសាធារណៈទៅកាន់អតីតភរិយាគឺលោកស្រីត្រីដាណាដោយលោកបានបង្ខំសាថាក្រ ாய் ពីតទៅបានដំណឹង ក៏ដូចជាការគោរពអនុសាសខ្ញុំបាទសូមចេញវីដេអូសូមទើបអតីតភរិយាខ្ញុំត្រីដាណាជាសាធារណៈនិងសូមឲ្យគាត់លើកឡើងតួលឲ្យខ្ញុំទុកពេលឲ្យគ្រូខ្ញុំបានកែប្រែគំនិតនិងអ្វីអ្វីល្អឡើងវិញនិងព្រមលែងលះដោយសន្តិវិធីនិងមិនទាមទារអ្វីទៀតនោះទេសូមបងប្អូនជប់យល់ច្រឡំទៅលើអតីតភរិយាខ្ញុំទៀតទៅគាត់តែងតែជួយ ដល់អ្នកជុំពេញខ្លួនកូនចៅក៏ដូចជាតំណាងចៃចៃរបស់គាត់ដែលគាត់ស្រឡាញ់ខ្លាំងណាស់បន្ថែមពីលើនេះទៅទៀតពូមៅក៏បានចាញ់វីដេអូរៀបរាប់ថាលោកសុំចាញ់វីដេអូដើម្បីសុំទោសអតីតភរិយារបស់លោកជាសាធារណៈនិងទទួលស្គាល់កំហុសគ្រប់យ៉ាងដោយកន្លងមកលោកបានធ្វើបាបអតីតភរិយាទាំងផ្លូវកាយនិងផ្លូវចិត្ត នៅក្នុងនោះពូម៉ៅក៏បានបញ្ជាក់នឹងសង្កត់្ងន់ថាលោកនឹងអតីតភារយាបានព្រមលែងលះគ្នាដោយសន្តិវិធីនឹងការបង្ខំរបស់លោកនេះពេកកន្លងមកក៏ដោយជាការឡាយគឺលោកនឹងធ្វើដោយចិត្តឯងដើម្បីចង់ឈ្នះចង់ចាញ់តែប៉ុណ្ណោះតាមការពិតមិនមែនថាអតីតភារយាមិនដែលជួយគ្រួសារនោះទេគឺគាត់ជួយគ្រួសារលោកជាហេហូតែ ដោយសារតែលោកចង់ឈ្នះទើបបង្ខំសាឲ្យមហាជនមានការស្អប់គាត់ដោយជាការដាក់គំនាបលើគាត់ជាដ ாம் លោកបានបន្តថាតាមការផ្ទុះលោកនឹងអតីតភរិយាព្រមលែងលះនឹងបែងចែកទ្រព្យសម្បត្តិឲអស់តែដោយសារតែលោកស្ដាប់អ្នកនៅចិត្តខ្លួននិងបងប្អូនចាក់រុកเติបធ្វើឲ្យលោកមានការទាមទារបន្តែមលើទ្រព្យសម្បត្តិថែមទៀត នៅក្នុងនូមុនចាញ់វីដេអូសំតោលើកនេះនៅយប់ថ្ងៃទី11ខែមិករាឆ្នាំ2022ពូម៉ៅក៏បានបង្ហោះរូបថតប៉ុន្មានសន្លឹកដែលនៅជុំភិរិយាជាបន្តបន្តឲ្យរៀបរាប់យ៉ាងគំសត់ក្រោយពីរស់នៅបានបែកគ្នាខ្ញុំនឹងធ្វើការស្វែងយល់គំហោះខ្លួនឯងគ្រប់គ្រាន់ហើយដែលធ្វើបាបទាំងផ្លូវកាយផ្លូវចិត្តទៅលើអតីតភិរិយាខ្ញុំ ដូចជានៅព័រមេនីមានប៉ុណ្ណឹងដើម្បីទៅទទួលបាននៅព័រមេនីថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like